្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្វីអ្វីដែលអ្នករាល់គ្នាទូលសូមព្រះបិតាក្នុងនាមខ្ញុំព្រះអង្គមុខជាប្រទានឲ្យអ្នករាល់គ្នាមិនខានមកទល់ពេលនេះអ្នករាល់គ្នាពុំទាន់បានទូលសូមអ្វីក្នុងនាមខ្ញុំទេចូលទូលសូមទៅអ្នករាល់គ្នានឹងបានទទួលហើយអ្នករាល់គ្នានឹងមានអំណរពេញលក្ខណៈព្រះយេស៊ូវមានជ័យជំនះខ្ញុំបាននិយាយប្រាប់អ្នករាល់គ្នាអំពីសេចក្តីទាំងនេះដោយប្រើប្រស្នាបន្តិចទៀតខ្ញុំនឹងនិយាយប្រាប់អ្នករាល់គ្នាយ៉ាងច្បាស់ច្បាស់អំពីព្រះបិតាខ្ញុំមិនប្រើប្រស្នាទៀតទេនៅគ្រានោះកាលណាអ្នករាល់គ្នាទូលសូមអ្វីអ្វីពីព្រះបិតាក្នុងនាមខ្ញុំខ្ញុំមិនប្រាប់អ្នករាល់គ្នាថាខ្ញុំនឹងអង្វរព្រះអង្គឲ្យអ្នករាល់គ្នាឡើយត្បិតព្រះបិតាមានព្រះハរតីស្រឡាញ់អ្នករាល់គ្នាព្រោះអ្នករាល់គ្នាបានស្រឡាញ់ខ្ញុំហើយជឿថាខ្ញុំចេញពីព្រះជាម្ចាស់មកខ្ញុំបានចេញពីព្រះបិតាមកក្នុងលោកនេះហើយឥឡូវខ្ញុំចេញពីលោកនេះទៅឯព្រះបិតាវិញ